Good afternoon, ladies and gentlemen. How are you? Welcome back to our live talk show. Today, we would like to study a little bit difficult, but if you understand the key point, you get some ideas for your gold trading. បាទអញ្ចឹងថ្ងៃហ្នឹងវារៀងពិបាកបន្តិចក្នុងប្រធានបទរបស់យើងតែបើសិនជាអ្នកគ្នាយល់ពីចំណុចស្នូលនៅក្នុងប្រធានបទរបស់យើងអ្នកគ្នាអាចយល់បានច្រើន Okay. I think some of you graduated or maybe you're still studying at the faculty of the economics. បាទអញ្ចឹងគាត់អាចថាដឹងថាអ្នកនរគ្នាអាចមួយចំនួនអាចប្រហែលជាកំពុងតែរៀនឬក៏បានបញ្ចប់ការសិក្សាហើយតាក់ទងជាមួយនឹងបញ្ញាបត្រសេដ្ឋកិច្ច Okay, so if you are studying international, particularly economics, have you ever heard this Trilemma in international finance? បាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នារៀនតាក់ទងជាមួយនឹងហិរញ្ញវត្ថុអន្តរជាតិក៏ដូចជាខាងផ្នែកសេដ្ឋកិច្ចអីចឹងទៅអញ្ចឹងតើអ្នកទាំងអស់គ្នាដែលឮពាក្យ Trilemma នៅក្នុងពាក្យហិរញ្ញវត្ថុហ្នឹង Okay, so this Trilemma in international finance is quite a new word. បាទអញ្ចឹងពាក្យ Trilemma នៅក្នុង international finance ហ្នឹងគឺយើងអាចនិយាយថាពាក្យហ្នឹងគឺជាពាក្យថ្មីមួយ These days, you see, this title, Trilemma in international finance, is the basic subject on the textbook. បាទអញ្ចឹងគេនិយាយថាពាក្យ Trilemma international finance ហ្នឹងគឺជាពាក្យគេហៅថាពាក្យមូលដ្ឋានទៀតពាក្យធម្មតាទេនៅក្នុងការរៀនសេដ្ឋកិច្ចឬក៏រៀន finance ហ្នឹង So this is quite a new study. When I was a university student, you see, I've never studied this Trilemma in international finance. បាទអញ្ចឹងវាមើលទៅវារៀងថ្មីមែនតើសម្រាប់យើងសូម្បីតែគាត់កាលពីគាត់រៀននៅមហាវិទ្យាល័យក៏គាត់អត់ដែលឃើញពាក្យហ្នឹងដែរ Okay, let's move on to the PowerPoint. បាទយើងមកមើល PowerPoint របស់យើងវិញ Okay. Trilemma in international finance. បាទអញ្ចឹងធានបទរបស់យើងថ្ងៃនេះគឺ Trilemma in international finance. Okay. So look at this three circle A B C, okay? បាទអញ្ចឹងយើងមកមើលរង្វង់របស់យើងបាទមាន A B C. Okay. These three elements cannot be achieved at the same time. បាទអញ្ចឹងអ្វីដែលយើងឃើញ3ធាតុទាំង3ហ្នឹងគឺមានន័យថាយើងមិនអាចសម្រេចវាក្នុងពេលតែមួយបានទេ Okay, don't think it difficult, okay? Easy, okay? The A, sovereign monetary policy, means independent monetary policy. បាទអញ្ចឹងយើងកុំគិតថាវារៀងពិបាកតែយើងគិតថាវារៀងធម្មតាងាយស្រួលទៅបាទដូចជា A ដែល sovereign monetary policy ហ្នឹងគឺមានន័យថាគឺជាគេហៅថាគោលនយោបាយរូបិយវត្ថុដែលមានឯករាជ្យបែបឯករាជ្យ Okay, Cambodia, you have a National Bank of Cambodia, right? បាទអញ្ចឹងនៅប្រទេសកម្ពុជាយើងមានធនាគារជាតិនៃប្រទេសកម្ពុជាយើងមួយដែរតើ So Cambodia, you have your own independent sovereign monetary policy. បាទអញ្ចឹងមានន័យថានៅប្រទេសកម្ពុជាយើងមានន័យថាយើងមានគេហៅថាធនាគារឯករាជ្យមួយដើម្បីធ្វើគោលនយោបាយរូបិយវត្ថុរបស់ខ្លួនយើងតែម្ដង Japan, we have a Bank of Japan. បាទនៅជប៉ុនក៏គេមានធនាគារជាតិជប៉ុនរបស់គេអញ្ចឹងទៅ United States, FRB, right? បាទអញ្ចឹងនៅសហរដ្ឋអាមេរិកក៏គេមានធនាគារកណ្ដាលសហរដ្ឋអាមេរិករបស់គេដែរអញ្ចឹងទៅ Okay. Next is the B, fixed exchange rate. បាទបន្ទាប់មក B គឺ fixed exchange rate. Okay. Fixed means you see once the government decides one real equivalent to how much US dollar. Okay. This fixed rate will be last long for maybe eternal. បាទអញ្ចឹងមានន័យថាពាក្យថា fix ហ្នឹងមានន័យថាគឺវាជាប់លាប់តែម្ដងឧទាហរណ៍ថានៅប្រទេសកម្ពុជាយើង$1សហរដ្ឋអាមេរិកស្មើនឹង4000រៀលអញ្ចឹងទៅមានន័យថាគឺវានឹងជាប់នៅនឹង4000រៀលតែម្ដងគឺវាអត់ឡើងចុះទៅដល់4100ឬ4200ឬក៏3900អញ្ចឹងទេ So if we look around our neighboring countries, not many I think not many countries are using this fixed exchange rate, but dollar peg as a trading we are doing. បាទអញ្ចឹងបើថាយើងមើលនៅជុំវិញប្រទេសតែម្ដងប្រទេសរបស់យើងក៏ទូទាំងពិភពលោកតែម្ដងមិនសូវជាមានប្រទេសច្រើនទេដែលគេប្រើអារបៀប fixed exchange rate ហ្នឹងណា
So generally speaking, fixed exchange rate and then floating exchange rate, and in between this and this, there is a dollar peg as a trading system. បាទអញ្ចឹងបើយើងអាចនិយាយទៅថា fixed exchange rate ឬក៏យើងហៅថាអត្រាការប្រាក់ដែលមានលំនឹងតែម្ដងហ្នឹងហើយជាមួយនឹងការអត្រាការប្រាក់ដែលវាឡើងចុះរៀងច្រើនហ្នឹងគឺនៅកណ្ដាលនៃទាំងពីរហ្នឹងគឺគេហៅថា dollar peg មួយទៀត Particularly in Cambodia, you use a riel and then US dollar, right? បាទអញ្ចឹងថាទូថននៅខ្មែរយើងគឺយើងមានប្រើជាលុយរៀលមួយហើយនឹងប្រើជាលុយដុល្លារសហរដ្ឋអាមេរិកមួយ So there are two currencies in our society. So every day, sometimes you use US dollar, sometimes you use a riel, right? បាទអញ្ចឹងបើថានៅក្នុងសង្គមរបស់យើងតែម្ដងយើងគឺយើងតែងតែប្រើរូបិយបានពីរហ្នឹងហើយគឺយើងពេលខ្លះយើងអាចប្រើលុយរៀលពេលខ្លះយើងអាចប្រើលុយដុល្លារសហរដ្ឋអាមេរិក And the exchange rate is always something like 4,000 riel equals to $1. បាទអញ្ចឹងហើយអញ្ចឹងមានអត្រាការប្រាក់ហ្នឹងវាផ្លាស់ប្ដូរមានន័យថា4000រៀលគឺស្មើនឹង$1 So consequently, Cambodia is not used fixed, how to say, exchange rate. បាទតែបើយើងនិយាយទៅប្រទេសកម្ពុជារបស់យើងតែម្ដងគឺអត់ប្រើរបៀបអត្រាការប្រាក់ដែលនឹងថឹងហ្នឹងទេ So it's a kind of managed, how to say, currency exchange rate system. បាទអញ្ចឹងអាហ្នឹងយើងអាចនិយាយថាវាដូចជាប្រព័ន្ធអត្រាការប្រាក់ដែលយើងប្រើសពថ្ងៃហ្នឹងគឺវាឡើងចុះ Okay, so time to time, the National Bank of Cambodia will announce the exchange rate between your currency against the US dollar. បាទអញ្ចឹងពីមួយពេលទៅមួយពេលអញ្ចឹងខាងធនាគារជាតិកណ្ដាលរបស់កម្ពុជាយើងគាត់នឹងចាប់ផ្ដើមប្រកាសពីអត្រាប្តូរប្រាក់រវាងលុយខ្មែររបស់យើងជាមួយនឹងលុយដុល្លារសហរដ្ឋអាមេរិក So obviously this is not a fixed rate, okay? អញ្ចឹងមានន័យថាហ្នឹងគឺមិនមែនជាអត្រាការប្រាក់អត្រាប្តូរប្រាក់នឹងណូទេ Okay, and then the third element, free capital flow. បាទអញ្ចឹងធាតុផ្សំទី3ហ្នឹងគឺយើងហៅថា free capital flow. For example, if you have a children in overseas, maybe your son is studying at the US, sometimes you want to send the money to him, right? អញ្ចឹងថាឧទាហរណ៍ថាអ្នកទាំងអស់គ្នាមានកូនមួយដែលគាត់កំពុងតែបន្តការសិក្សារៀននៅសហរដ្ឋអាមេរិកចឹងទៅយើងចង់ផ្ញើលុយទៅឲ្យគាត់ So this money transaction is free. You are not prohibited. If you want to send the money outside Cambodia, you have to do some reports, but you can send the money freely, right? បាទអញ្ចឹងមានន័យថាការដែលផ្ញើលុយចេញទៅខាងក្រៅឲ្យកូនរបស់អ្នកទាំងអស់គ្នាហ្នឹងគឺវាអត់មានគេហាមឃាត់បិទបាំងអីទេយើងគ្រាន់តែមានជា head poll មួយសមស្របដើម្បីផ្ញើចេញទៅឲ្យទៅអញ្ចឹងគេអត់មានហាមឃាត់ទេអញ្ចឹងការដែលផ្ញើចេញទៅហ្នឹងគឺ free តែម្ដង Okay, so these we call it the goals, okay? 1, 2, 3. But these 3 goals cannot be achieved at the same time. បាទអញ្ចឹងធាតុផ្សំទាំង3ហ្នឹងគឺគេហៅថាវាជាគោលដៅ1 2 3ហ្នឹងអញ្ចឹងប៉ុន្តែធាតុផ្សំទាំង3ហ្នឹងគោលដៅទាំង3ហ្នឹងគឺគេមិនអាចសម្រេចវាទាំង3ក្នុងពេលតែមួយបាន If Cambodia is doing the fixed exchange rate system, បើសិនជាប្រទេសកម្ពុជាយើងប្រើប្រព័ន្ធអត្រាប្តូរប្រាក់បែបហ្នឹងណូណា so your central bank of Cambodia, they are not the sovereign monetary policy. អញ្ចឹងមានន័យថាធនាគារជាតិកណ្ដាលរបស់កម្ពុជាយើងហ្នឹងគឺមិនមានគេហៅថាគោលនយោបាយរូបិយវត្ថុឯករាជ្យមួយទេ And of course, you see, free capital flow is not allowed. ហើយមួយទៀតហ្នឹងអញ្ចឹងមានន័យថាការដែលវេលុយចេញទៅក្រៅឬក៏វេលុយចូលលេងអញ្ចឹងទៅគឺអាហ្នឹងក៏មិនមានដែរក៏គេមិនអនុញ្ញាតដែរ Okay, this is a kind of basic knowledge about the international finance. បាទអញ្ចឹងអាហ្នឹងគេហៅថាវាដូចជាចំណេះដឹងជាមូលដ្ឋានគ្រឹះមួយអញ្ចឹងនៅក្នុងហិរញ្ញវត្ថុអន្តរជាតិ And then if I look back my memories, I think 1997, this, how to say, Trilemma and international finance was happened in Thailand. បាទការដែលគាត់ចងចាំបានដែរដូចជាការពីឆ្នាំ1997 Trilemma ហ្នឹងគឺធ្លាប់មានកើតឡើងម្ដងដែរនៅប្រទេសថៃ We call it Asian currency crisis or Asian money crisis.
បាទអញ្ចឹងកាលហ្នឹងគឺគេហៅថារូបិយប័ណ្ណនៅអាស៊ីរបស់យើងហ្នឹងគឺវាមានបាត់រូបិយប័ណ្ណនៅអាស៊ីរបស់យើង That time I remember US big hedge fund found out Thailand is doing this Trilemma in international finance បាទអញ្ចឹងកាលហ្នឹងគឺគាត់ចាំបានហ្នឹងគឺដូចជាខាង Fed hedge fund មួយនៅខាងសហរដ្ឋអាមេរិកដែលគាត់បានរកឃើញថាប្រទេសថៃគឺបានធ្វើអា Trilemma ហ្នឹង And that time, see, Thai baht was very badly depreciated. This big hedge fund sell the Thai baht. បាទអញ្ចឹងពេលហ្នឹងគឺលុយបាតថៃហ្នឹងគឺលក់ហើមខ្លាំងមែនតើមានថាថោកខ្លាំងមែនតើតែម្ដងអញ្ចឹងពេលហ្នឹងគឺខាង hedge fund នៅសហរដ្ឋអាមេរិកហ្នឹងគឺលក់លុយបាតតែម្ដង So since then, you see, all university, particularly students who are studying this international finance, they are really paying a great attention to study this trilemma in international finance. បាទអញ្ចឹងមានន័យថាពេលហ្នឹងគឺសិស្សនៅសាកលវិទ្យាល័យនិស្សិតហ្នឹងគឺជាពិសេសអ្នកដែលរៀននៅក្នុងមុខជំនាញហិរញ្ញវត្ថុអន្តរជាតិឬក៏ international finance ហ្នឹងគឺគេព្យាយាមផ្ដោតខ្លាំងមែនទែនទៅលើ trilemma ហ្នឹង Okay. So in order to maintain a very healthy economical situation, we have to always consider about these three goals. Okay. បាទអញ្ចឹងគឺដើម្បីធ្វើម៉េចឲ្យគេហៅសេដ្ឋកិច្ចជាតិនៃប្រទេសមួយដែលហៅថាមានលំនឹងមួយនឹងថឹងហើយនឹងក៏ហៅថាមានការគិតគូរមួយច្បាស់លាស់គឺគេតែងតែសិក្សាស្វែងយល់ពីទាំង3នឹងខ្លាំងមែនតើ Okay, so based on this trilemma in international finance, today I would like to share that recently I found out this another trilemma. បាទអញ្ចឹងយោងទៅតាម Trilemma ទាំង3ហ្នឹងនៅក្នុងហិរញ្ញវត្ថុអន្តរជាតិហ្នឹងគឺថ្ងៃហ្នឹងគឺគាត់បានរកឃើញមួយដែរនៃ Trilemma ហ្នឹងដែរ That is the Chinese monetary policy. បាទគឺគោលនយោបាយរូបិយវត្ថុរបស់ប្រទេសចិន Now Chinese economy is facing to a kind of difficulties. បាទអញ្ចឹងបច្ចុប្បន្នគឺយើងដឹងថាសេដ្ឋកិច្ចរបស់ប្រទេសចិនហ្នឹងគឺកំពុងតែជួបការលំបាកខ្លាំងមែនទែន Particularly, there are two factors. Okay, recently China was attacked by the very bad as a typhoon, so China got flooded, right? បាទអញ្ចឹងជាពិសេសហ្នឹងគឺក្នុងវិស័យ2តែម្ដងក្នុងកត្តា2សំដៅក្នុងកត្តា2តែម្ដងបច្ចុប្បន្នហ្នឹងគឺមួយរយៈចុងក្រោយហ្នឹងប្រទេសចិនគឺកំពុងត្រូវបានរងគ្រោះដោយព្យុះ I feel a big condolences to those people who lost their lives by this flood. បាទអញ្ចឹងក៏ចូលរួមរំលែកទុក្ខទៅអ្នកដែលបានបាត់បង់ជីវិតនៅក្នុងគ្រោះទឹកជំនន់ហើយនឹងក៏ព្យុះនឹងដែរ And another tragedy, I want to say tragedy, is the real estate industry default. បាទហើយសម្រាប់គេហៅថាគ្រោះមហន្តរាយមួយទៀតហ្នឹងគាត់ហៅថាគ្រោះមហន្តរាយតែម្ដងទៅគឺនៅក្នុងវិស័យអចលនទ្រព្យរបស់ចិនហ្នឹងគឺវិលត្រឡប់មកកាន់សភាពដើមតែម្ដង Every day, if I open the YouTube, you see, I saw many articles and news about this property sectors of China. បាទអញ្ចឹងជាងថ្ងៃពេលគាត់បើកទៅលើមើលលើ YouTube ក៏ដោយមើលទៅលើព័ត៌មានផ្សេងៗគឺគាត់បានឃើញព័ត៌មានច្រើនមែនទែនតាក់ទងជាមួយនឹងវិស័យអចលនទ្រព្យរបស់ប្រទេសចិន The biggest Chinese real estate company is called Evergrande Group. បាទអញ្ចឹងក្រុមហ៊ុនធំបំផុតរបស់ចិនបាទវិស័យនៅក្នុងវិស័យអចលនទ្រព្យហ្នឹងឈ្មោះ Evergrande ហ្នឹង They already declared the bankruptcy in the states. បាទគឺពួកគាត់បានប្រកាសហើយថាពួកគាត់ខ្សែធនហើយប៉ុន្តែប្រកាសហ្នឹងគឺប្រកាសនៅក្នុងសហរដ្ឋអាមេរិកទេ And then, of course, you see, their stock is listed at the Chinese stock exchange. And then I know 28th of August, this stock resumed to be traded. បាទហើយប៉ុន្តែខាងភាគហ៊ុនរបស់ពួកគាត់គឺបានចុះបញ្ជីលក់ភាគហ៊ុននៅប្រទេសចិនទេនៅក្នុងសាហ៊ុនចិនទេហើយដូចជាគាត់ចាំដូចជាថ្ងៃទី28ខែសីហានេះភាគហ៊ុនរបស់ពួកគាត់នៅតែមានការជួញដូរធម្មតា
I know that the stock price went down very sharply. Yeah. ប៉ុន្តែតម្លៃវាហ៊ុនហ្នឹងគឺធ្លាក់ចុះយ៉ាងកំហុកតែម្ដង Okay, so this kind of scandals and historical background is not just started now. Nearly 10 years, you see, ago, many analysts and economists mentioned about the Chinese these industry will become a default situation. បាទអញ្ចឹងមានន័យថាតកតងជាមួយនឹងបញ្ហាទាំងអស់ហ្នឹងគឺវាមិនមែនទៅតែកើតឡើងយ៉ាងភ្លាមហ្នឹងទេបាទតាមពិតគឺតើប្រហែលជា10ឆ្នាំមុនខាងហៅតើសេដ្ឋកិច្ចវិទូហ្នឹងគឺគេបានវិភាគរួចទៅហើយថាប្រទេសចិននឹងជួបគ្រោះវិបត្តិធ្ងន់ធ្ងរតកតងជាមួយនឹងវិស័យអចលនទ្រព្យរបស់គាត់ And together with this real estate industry's default, there is some another problem called shadow banking problems. បាទអញ្ចឹងក្រៅពីវិស័យអចលនទ្រព្យដែលវិលកាន់ត្រឡប់មកសភាពដើមហ្នឹងមានបញ្ហាហ្នឹងគឺនៅមានបញ្ហាមួយទៀតដែរគឺគេហៅថា shadow banking problem. So I feel it's a little bit difficult for Chinese people to maintain a very healthy monetary policy these days. បាទអញ្ចឹងគាត់គិតថាប្រទេសចិនបច្ចុប្បន្នគឺកំពុងតែលំបាកខ្លាំងមែនទែនដើម្បីធ្វើម៉េចឲ្យគ្រប់គ្រងគោលនយោបាយរូបិយវត្ថុរបស់គាត់ឲ្យមានសុខភាពល្អ And once we talk about Chinese monetary policy, we shouldn't forget about the issue of BRICS. ហើយបើយើងនិយាយតកតងជាមួយនឹងគោលនយោបាយរូបិយវត្ថុហ្នឹងក៏យើងអត់បំភ្លេចចោលដែរដែលកំពុងតែកើតឡើងហ្នឹងរូបិយប័ណ្ណថ្មី BRICS ហ្នឹង A couple of times ago we mentioned about the BRICS, right? បាទអញ្ចឹងដូចជាសប្តាហ៍មុនដែលពួកយើងបានតកតង live តកតងជាមួយនឹងប្រធានបទតកតងជាមួយនឹង BRICS ហ្នឹង Now besides the BRICS country some another country like Argentina, Ethiopia they would like to join to this BRICS បាទអញ្ចឹងក្រៅពីសមាជិកដែលមាននៅក្នុង BRICS ហ្នឹងហើយហ្នឹងក៏មានប្រទេសផ្សេងៗទៀតដែលបានចូលរួមដែលបានចង់ចូលរួមហ្នឹងដូចជាប្រទេសអាសង់ទីនក៏ដូចជាប្រទេសអេត្យូពីហ្នឹងទៅ I'm just a little bit concerned whether those countries can maintain the sovereign monetary policy. ហើយគាត់ក៏មានការព្រួយបារម្ភដែរថាប្រទេសទាំងអស់ហ្នឹងតើគាត់អាចគេហៅថាមានគោលនយោបាយរូបិយវត្ថុរបស់ខ្លួនគាត់ជាឯករាជ្យដែរអត់ So I'm a little bit reluctant that the BRICS will not be formed maybe within 10 years or 20 years. It takes a long time. គាត់រៀងថាទស្សនៈកោះគាត់ហ្នឹងរៀងគិតថារូបិយប័ណ្ណ BRICS ហ្នឹងអាចមិនចេញជារូបរាងបានទេយ៉ាងហោចណាស់ក៏រយៈពេល10ឆ្នាំទៀតដែរ Okay, but anyway, China is very important neighboring countries. So one day this kind of uncertainty issue will be solved, and then I want them to have a very healthy economical and monetary policy as well. បាទអញ្ចឹងមានន័យថាប្រទេសចិនគឺជាប្រទេសមួយដែលគេហៅថាមានសារៈសំខាន់ដែរនៅក្នុងសេដ្ឋកិច្ចពិភពលោកអញ្ចឹងគាត់សង្ឃឹមថាចិនគាត់នឹងរួចផុតពីបញ្ហាទាំងអស់ហ្នឹងហើយនឹងមានធ្វើឲ្យគោលនយោបាយរូបិយវត្ថុរបស់គាត់ហ្នឹងមានសភាពល្អឡើងវិញក៏ដូចជាសេដ្ឋកិច្ចរបស់គាត់មានសភាពល្អឡើងវិញដែរ Okay, so and also one more thing I should mention, property sector is nearly 30% of their GDP. បាទអញ្ចឹងគាត់ចង់ប្រាប់ទៅអ្នកនរគ្នាមួយទៀតដែរបាទគឺវិស័យអចលនទ្រព្យរបស់ប្រទេសចិនហ្នឹងគឺគាត់មានគេហៅថា 30% នៃ GDP សរុបរហូតនៅក្នុងវិស័យអចលនទ្រព្យ So if they really cannot recover from this default situation, Chinese GDP will be dropped very sharply, badly. បាទអញ្ចឹងបើសិនជាវិស័យអចលនទ្រព្យរបស់ប្រទេសចិននឹងអត់អាចគេហៅថារួចផុតពីបញ្ហារបស់ពួកគាត់ទេបាទអញ្ចឹងមានន័យថាប្រទេសចិន GDP របស់ប្រទេសចិនតែម្ដងគឺអាចនឹងធ្លាក់ចុះខ្លាំងមែនតើ Okay, so this is just a part one of today's sharing. But today, particularly, I would like to mention two things. Okay. បាទអញ្ចឹងនេះគឺត្រឹមតែជាភាគទី1ទេក្នុងការចែករំលែកក្នុងថ្ងៃហ្នឹងអញ្ចឹងហើយគាត់ក៏មានការចែករំលែកមួយទៀតដែរ These two things are relating to my part one. Okay. បាទអញ្ចឹងទាំងពីរហ្នឹងគឺវានឹងតាក់ទងគ្នាជាមួយនឹងភាគទី1នេះ China is a big exporting country. បាទប្រទេសចិនគឺជាប្រទេសមួយគេហៅថាជាអ្នកនាំចេញមួយដែលធំ
Okay, and then the exporting is a really a big engine for Chinese economy. ហើយគេហៅវិស័យនាំចេញរបស់គាត់ហ្នឹងគឺគេហៅថាវាជាមួយក្បាលម៉ាស៊ីនមួយធំតែម្ដងដែលដឹកនាំសេដ្ឋកិច្ចរបស់ប្រទេសចិន For example, if you go to central market, any types of market, okay, you find that so many products made in China. បាទអញ្ចឹងជាឧទាហរណ៍តែម្ដងបាទបើយើងទៅសឹងគ្រប់ផ្សារយើងទៅរកផលិតផលអីមួយគឺភាគច្រើនគឺផលិតផលហ្នឹងគឺផលិតនៅក្នុងប្រទេសចិនតែម្ដង For me, the product of made in China these days are not bad. បាទអញ្ចឹងសម្រាប់គាត់តែម្ដងផលិតផលដែលផលិតនៅក្នុងប្រទេសចិនហ្នឹងគឺគិតតាមមិនអាក្រក់ទេ Okay, but if you buy the copy of the original made in China, bad. ប៉ុន្តែបើអ្នកទាំងអស់គ្នាទិញអារបស់គេ copy ពីអាស៊ីនមកដែលផលិតនៅក្នុងចិនហ្នឹងអាហ្នឹងបានយ៉ាប់វិញ But as far as you buy the original Chinese made in China product, it's quite good. បាទប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាទិញផលិតផលស៊ីនដែលផលិតនៅក្នុងប្រទេសចិនអា brand ស៊ីនរបស់ចិនតែម្ដងអាហ្នឹងគឺល្អវិញ I think Cambodia buy a lot of made in China. បាទគាត់គិតថាចិនប្រទេសកម្ពុជាយើងគឺទិញផលិតផលពីប្រទេសចិនមកច្រើនណាស់ Japan also, we buy a lot of made in China products. សូម្បីតែគាត់នៅប្រទេសជប៉ុនរបស់គាត់ហ្នឹងក៏ដូចគ្នាដែរទិញផលិតផលដែលផលិតនៅក្នុងប្រទេសចិនមកច្រើន United States is the biggest, country import a lot of stuff from China. ហើយសូម្បីតែសហរដ្ឋអាមេរិកហ្នឹងក៏ជាប្រទេសមួយដែលធំតែម្ដងនាំចូលផលិតផលរបស់ប្រទេសចិនតែម្ដង As far as these situation concerned, China is the biggest exporting country. បាទអញ្ចឹងតើតើក្រៅពីអ្វីដែលបញ្ហាហ្នឹងគឺហ្នឹងហើយថាប្រទេសចិនគឺជាប្រទេសមួយដែលជាប្រទេសដែលនាំចេញធំបំផុតដែរ Okay, so because of their exporting country, they have to do the monetary easing. បាទអញ្ចឹងដោយសារតែពួកគាត់គឺជាប្រទេសមួយដែលជាប្រទេសនាំចេញអញ្ចឹងពួកគាត់ត្រូវតែមានគោលនយោបាយបន្ធូរបន្ថយរូបិយវត្ថុរបស់គាត់ Of course, if they do monetary easing, the value of the renminbi will be depreciated. បាទកាលណាដែលគាត់ប្រើគោលនយោបាយរូបិយវត្ថុបន្ធូរបន្ថយគោលនយោបាយរូបិយវត្ថុរបស់គាត់ហ្នឹងអញ្ចឹងមានន័យថាលុយយន់របស់ប្រទេសចិនគឺនឹងធ្លាក់ចុះ In order to protect those big exporters. ដើម្បីធ្វើម៉េចការពារអ្នកដែលក្រុមហ៊ុនដែលនាំចេញទាំងអស់ហ្នឹង Okay, so basically China is an exporting country and they would like to maintain monetary easing. បាទអញ្ចឹងជាគោលតែម្ដងប្រទេសចិនគឺជាប្រទេសមួយដែលនាំចេញធំបំផុតហើយគាត់ក៏ចង់គ្រប់គ្រងនៅគោលនយោបាយបន្ធូរបន្ថយរូបិយវត្ថុរបស់គាត់ Japan as well, we also maintain the monetary easing. សូម្បីតែជប៉ុនក៏ដូចគ្នាដែរបច្ចុប្បន្នហ្នឹងគឺពួកគាត់នៅតែគ្រប់គ្រងគោលនយោបាយបន្ធូរបន្ថយរូបិយវត្ថុហ្នឹងទេ US is a monetary tightening country, okay? បាទប៉ុន្តែសហរដ្ឋអាមេរិកហ្នឹងគឺខុសគ្នាបាទគឺគេរឹតបន្តឹងទៅលើគោលនយោបាយរូបិយវត្ថុរបស់ពួកគេ Okay, so as far as country is maintained the monetary easing, currency will be depreciated. Their own country's currency will be depreciated. បាទកាលណាតែប្រទេសមួយដែលធ្វើការទៅលើអាបន្ធូរបន្ថយគោលនយោបាយរូបិយវត្ថុរបស់ពួកគាត់ហ្នឹងគឺរូបិយប័ណ្ណរបស់ពួកគេហ្នឹងក៏ធ្លាក់ចុះទៅតាមហ្នឹងដែរ So this is a basic phenomenon. បាទអញ្ចឹងអាហ្នឹងគឺវាគេហៅថាវាជាមូលដ្ឋានគ្រឹះតែម្ដង But remember, these days China did intervention. We call it renminbi purchase intervention. ប៉ុន្តែត្រូវចងចាំអ្នកទាំងអស់គ្នាប្រទេសចិនប្រហែលរយៈចុងក្រោយនេះគឺគាត់ធ្វើអន្តរាគមន៍ទិញលុយយន់របស់គាត់រហូត Okay, I call it this is also a trilemma. បាទនេះគឺគាត់ហៅវាដូចគ្នាថា Trilemma ហ្នឹង As a monetary policy, they maintain the monetary easing. បាទអញ្ចឹងគោលនយោបាយរបស់គាត់គឺគាត់បន្ធូរបន្ថយទៅលើគោលនយោបាយរូបិយវត្ថុរបស់គាត់ But sometimes you see they do the currency intervention. ប៉ុន្តែពេលខ្លះគឺគាត់ចេញមកអន្តរាគមន៍ទិញលុយយន់របស់គាត់ដើម្បីឲ្យថ្លៃ This is an entirely opposite movement. We call it contradiction. បាទអញ្ចឹងអាហ្នឹងគឺគេហៅថាបច្ឆេះពីចលនាតែម្ដងអាហ្នឹងគឺហៅថាគាត់អ្វីដែលដើរបញ្ច្រាស់ទៅតែម្ដង As I mentioned to you, Japan also maintained the monetary easing. បាទអញ្ចឹងគាត់ក៏ធ្លាប់បានប្រាប់អ្នកនរគ្នាដែរថាជប៉ុនគឺធ្លាប់ក៏ធ្វើគោលនយោបាយបន្ធូរបន្ថយរូបិយវត្ថុហ្នឹងដែរ But our Bank of Japan sometimes we did a currency intervention. ប៉ុន្តែខាងធនាគារជាតិកណ្ដាលជប៉ុនរបស់ពួកគាត់ហ្នឹងពេលខ្លះគឺចេញមកជួយអន្តរាគមន៍ទិញលុយយ៉េនដូចគ្នា So compare with these two countries,
China and Japan, but motivation is slightly different. បាទអញ្ចឹងបើយើងប្រៀបធៀបរវាងចិនហើយនិងជប៉ុនគឺវាខុសគ្នាត្រង់ការលើកទឹកចិត្តទីជំរុញទឹកចិត្តទី As a central bank of the country, they have a so-called the dual mandate. បើហៅថាធនាគារជាតិកណ្ដាលមួយគេហៅមានយុទ្ធសាស្ត្រមួយគេហៅ dual mandate. And one is to maximize the employment, like a non-farm payroll. Okay. បាទអញ្ចឹងទី1 dual mandate ហ្នឹងគឺគេមានគោលដៅគេពីរទី1គឺសម្រាប់ធ្វើម៉េចឲ្យអ្នកមានការងារធ្វើរឹតតែច្រើន And another mandate is stabilize the price, including currencies. Okay. ហើយទី2ហ្នឹងគឺធ្វើម៉េចឲ្យតម្លៃគឺវានៅរៀងនឹងថឹងនឹងណស្ថិតថេរសំបីតែរូបិយប័ណ្ណរបស់ពួកគាត់ក៏ដោយ According to the international order, Japanese government sometimes they do the intervention, buy back the yen, and then sell the dollar to stabilize the exchange rate. បើយោងទៅតាមការបញ្ជាទិញលក្ខណៈជាអន្តរជាតិតែម្ដងខាងធនាគារជាតិកណ្ដាលរបស់ជប៉ុនហ្នឹងគឺតែងតែទិញលុយយេនរបស់ពួកគាត់ត្រឡប់ចូលមករហូតហើយលក់លុយដុល្លារចេញវិញធ្វើម៉េចឲ្យលុយយេនរបស់គាត់ហ្នឹងគឺមានតម្លៃថ្លៃ We don't like to do this kind of intervention all the time, okay? Once Japan government decided, oh, yen is too low, yen is too high, they will go into the interbank and do the intervention to stabilize the exchange rate. បាទអញ្ចឹងខាងជប៉ុនហ្នឹងគឺគេមិនសូវជាធ្វើអន្តរាគមន៍ទិញលុយយេនរបស់គាត់ហ្មងទេយូរម្ដងដែរទេពេលខ្លះទៅកាលណាតែលុយយេនរបស់គាត់មើលទៅរៀងហើមថោកពេកអញ្ចឹងទៅខាងធនាគារកណ្ដាលរបស់ជប៉ុនហ្នឹងចាប់ផ្ដើមដាក់បញ្ជាទិញពីខាងអន្តរធនាគារដើម្បីទិញលុយយេនត្រឡប់មកវិញហើយលក់លុយដុល្លារចេញវិញ I do hope Chinese government also seeking such a international standard concept to do the intervention. បាទអញ្ចឹងគាត់ខកសង្ឃឹមថារាជរដ្ឋាភិបាលផងចិនហ្នឹងក៏គាត់ធ្វើគេហៅថាតាមស្តង់ដារអន្តរជាតិមួយដើម្បីធ្វើអន្តរាគមន៍ទៅលើទិញលុយយន់របស់ពួកគាត់ Once I found out this renminbi purchase intervention together with this real estate industry default ពេលដែលគាត់រកឃើញការចេញមកអន្តរាគមន៍ទិញលុយយន់បូករួមជាមួយនឹងវិស័យចលនាទ្រព្យរបស់ពួកគាត់ហ្នឹងមានបញ្ហាផងហ្នឹង I found out another reason why they have to do such a contradiction purchasing renminbi intervention បាទអញ្ចឹងហើយគាត់ក៏រកឃើញនៅហេតុផលដែរតែថាហេតុអីបានខាងរដ្ឋាភិបាលរបស់ចិនហ្នឹងធ្វើបែបហ្នឹងធ្វើរបៀបបញ្ជាពីគោលដៅទាំង3ហ្នឹង That is caused by this real estate industry default បាទអញ្ចឹងគឺហេតុផលហ្នឹងគឺដោយសារតែវិស័យចលនាទ្រព្យរបស់គាត់ហ្នឹងគឺមានបញ្ហាខ្លាំង The biggest real estate company in China is Evergreen Grande Group, okay? បាទអញ្ចឹងក្រុមហ៊ុនធំបំផុតនៅក្នុងចិនដែលរស់ស៊ីនៅក្នុងវិស័យចលនាទ្រព្យហ្នឹងគឺ Evergrande ហ្នឹង They need to get the fundraising from investor all over the world or of course inside of China បាទអញ្ចឹងមានន័យថាពួកគាត់ត្រូវការដើមទុនខ្លាំងមែនតើទូទាំងពិភពលោកតែម្ដងហើយជាពិសេសហ្នឹងគឺនៅក្នុងប្រទេសចិនហ្នឹង Okay, let me use the word easy, okay? They need to borrow the money. បើនិយាយស្រួលស្ដាប់ទៅគឺចង់ខ្ចីលុយគេ They borrowed renminbi or Japanese yen? No, they borrow the US dollar. បាទអញ្ចឹងតើពួកគាត់ហ្នឹងខ្ចីលុយយន់ឬខ្ចីលុយយេនអត់ទេគឺខ្ចីលុយដុល្លារអាមេរិក At this moment, China's property sector, they have the bad debt of the nearly 100 trillion US dollars. បាទអញ្ចឹងក្នុងពេលបច្ចុប្បន្នហ្នឹងតែម្ដងបាទវិស័យអចលនទ្រព្យរបស់ប្រទេសចិនគឺមានវិស័យអចលនទ្រព្យគឺមានបំណុលអាក្រក់របស់គាត់រហូតដល់100 trillion ដុល្លារសហរដ្ឋអាមេរិកហ្នឹង How many zeros do we have? Too many, okay? 100 trillion US dollars bad debt. បាទអញ្ចឹងគឺ100 trillion ដុល្លារអាមេរិកដែលជាបំណុលអាក្រក់ Okay? Renminbi against the US dollar. If the renminbi's value depreciated, they have to pay more US dollar. បាទអញ្ចឹងកាលណាលុយយន់ទល់ជាមួយនឹងលុយអាមេរិកកាលណាតែលុយយន់គាត់ធ្លាក់ចុះខ្លាំងមានន័យថាគាត់ត្រូវលុយដុល្លារគាត់ហ្នឹងគឺច្រើនមែនតើ
That because they have to do the intervention, buy back the renminbi and sell US dollar. បាទអញ្ចឹងហេតុផលហ្នឹងហើយដែលពួកគាត់ចេញមកធ្វើអន្តរាគមន៍ទិញលុយយន់របស់គាត់បាទទិញលុយយន់ចូលមកវិញហើយលក់លុយដុល្លារអាមេរិកចោលវិញ It's quite difficult to check the we call it the foreign reserve over the China. បាទអញ្ចឹងគេថាពិបាកមែនតើកាលណាដែលយើងមើលទៅលើអាបំរុងផងប្រទេសចិនហ្មង I just read one article before year 2020 to 2021 China has a foreign reserve I mean the US dollar of the 4 trillion បាទអញ្ចឹងគាត់ធ្លាប់បានឃើញអត្ថបទមួយដែរដូចជាការកំឡុងឆ្នាំ2021ដែលមានបំរុងនេះហ្នឹងគឺរហូតដល់សរុបនៃលុយដុល្លារសហរដ្ឋអាមេរិកហ្មងរហូតដល់4 trillion but this the amount of the foreign reserve 4 trillion decreased to the 3 trillion ហើយអញ្ចឹងអាចំនួន4 trillion នៃអាបំរុងហ្នឹងគឺធ្លាក់រហូតដល់សល់3 trillion ទេ Okay so in other words they use 1 trillion US dollar to involve this intervention បាទអញ្ចឹងយើងអាចនិយាយបានថាគឺពួកគាត់ប្រើអា1 trillion ដុល្លារអាមេរិកហ្នឹងហើយដើម្បីចេញមកអន្តរាគមន៍ទិញលុយយន់របស់គាត់ Okay so if they do intervention buy renminbi sell US dollar gold price will go up បាទអញ្ចឹងកាលណាតែខាងរដ្ឋាភិបាលចិនចេញមកអន្តរាគមន៍ទិញលុយយន់នឹងចូលលក់លុយដុល្លារចេញវិញមានន័យថាមាសតម្លៃមាសគឺឡើង In the case of the currency intervention I should give you some example if Japan do the intervention okay this moment when we do the intervention this impact will give the duration of the 30 minutes or 40 minutes បាទអញ្ចឹងក្នុងករណីដែលចេញមកអន្តរាគមន៍ម្ដងហ្នឹងគាត់អាចលើកឧទាហរណ៍មួយដែរថានៅករណីដូចជប៉ុននៅជប៉ុនកាលណាតែចេញមកទិញអន្តរាគមន៍ទិញលុយយេនរបស់គាត់ហ្នឹងអញ្ចឹងក្នុងកំឡុងពេលចេញមកអន្តរាគមន៍ហ្នឹងយ៉ាងច្រើនត្រឹមតែ30នាទីទេ Sometimes when BOJ do the intervention the price will move very sharply តែពេលខ្លះហ្នឹងគឺខាងធនាគារកណ្ដាលជប៉ុនគាត់ចេញមកទិញអន្តរាគមន៍ទិញលុយភ្លាមៗហ្នឹងលុយយេនហ្នឹងគឺឡើងលឿនមែនទេ Okay but the price will soon recover ហើយបន្តមកតម្លៃចាប់ដើមមកកន្លែងធម្មតាវិញ So once you heard China government Bank of China did renminbi purchase intervention you should buy gold បាទអញ្ចឹងនៅពេលណាតែអ្នកនរគ្នាឮថាធនាគារជាតិផុសចិនគាត់ចាប់ដើមចេញមកអន្តរាគមន៍ទិញលុយយន់របស់គាត់ចូលមកវិញហ្នឹងអ្នកនរគ្នាអាចទិញវាបាន leave it 2 or 3 days បាទហើយຕົកវាចោល2ថ្ងៃតែហ្មងទៅ Okay this is today's my biggest advice for you បាទហ្នឹងគឺជាដំបូន្មានដ៏ល្អមួយសម្រាប់គាត់ទៅកាន់អ្នកទាំងអស់គ្នា Intervention is not a small amount, okay? Once they sell US dollar will going down, right? បាទអញ្ចឹងកាលណាតែចេញមកអន្តរាគមន៍ម្ដងគឺអត់ចំនួនតិចទេកាលណាតែចេញគឺដឹងតែច្រើនហើយអញ្ចឹងកាលណាគាត់លក់ដុល្លារចេញលុយដុល្លារគាត់ធ្លាក់ចុះហើយទៅ So what is going to be happen with the gold price? បាទអញ្ចឹងតើមាននឹងអីកើតឡើងនៅលើតម្លៃមាស Gold price will going up. បាទតម្លៃមាសគឺនឹងឡើង But bear maybe 30 minutes, 40 minutes or at least maybe 2-3 days. Definitely your position of the gold will value will going up. បាទអញ្ចឹងប៉ុន្តែចាំផងថាវាយ៉ាងច្រើនមានតែ30-40នាទីទេពេលខ្លះអាចចូលដល់2ថ្ងៃដែរអញ្ចឹងតម្លៃមាសហ្នឹងអាចនឹងឡើង So pay a great attention to the news happening delivered from China side, okay? បាទអញ្ចឹងមានន័យថាយើងព្យាយាមផ្ដោតទៅលើព័ត៌មានតាក់ទងជាមួយនឹងការចេញអន្តរាគមន៍របស់ខាងចិន I'm sorry to trouble you. In order to judge the gold price, gold has no news. So always gold is traded as a US dollar, right? So you have to pay a big attention to the dollar movement. បាទអញ្ចឹងគឺដោយគាត់ប្រាប់អ្នកនរគ្នាជារឿយៗតែម្ដងទៅថាមានន័យថាមាសគឺវាអត់មានព័ត៌មានពីវាទេមាសគឺមានព័ត៌មានតែពីខាងលុយដុល្លារសហរដ្ឋអាមេរិកអញ្ចឹងអ្នកនរគ្នាគឺព្យាយាមទៅលើមើលលុយដុល្លារសហរដ្ឋអាមេរិក Okay? And in order to observe the dollar movement, you have to pay attention to the interest rate. បាទដើម្បីមើលទៅលើចលនានៃលុយដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺយើងមើលទៅលើអត្រាការប្រាក់ And relating to the interest rate, you have to pay always attention to the
10 years bond yield បាទហើយតកតងជាមួយនឹងអត្រាការប្រាក់ក៏យើងមើលទៅលើបានបំណុលរដ្ឋាភិបាលសហរដ្ឋអាមេរិកចំនួន10ឆ្នាំ or 2 years bond yield ហើយក៏ដូចជាបានបំណុលរដ្ឋាភិបាលសហរដ្ឋអាមេរិកចំនួន2ឆ្នាំ and besides these two you see the third one is you have to always watch the Fed watch បាទហើយក្រៅពីអាពីរហ្នឹងគឺយើងមើលទៅលើ Fed watch ដែលគាត់បានភាគរយនៃគេអាចនឹងតម្លើងការប្រាក់ឬក៏មិនតម្លើងអត្រាការប្រាក់ហ្នឹង and then fourth one is the Japanese has the intervention បាទហើយចុងក្រោយមួយទៀតហ្នឹងគឺការចេញមកអន្តរាគមន៍នៃខាងប្រទេសជប៉ុនដែលទិញលុយយេនរបស់ពួកគាត់ហ្នឹង Of course there are more how to say factors to be considered បាទអញ្ចឹងក៏មានកត្តាផ្សេងទៀតក្រៅពីប្រមាណកត្តាហ្នឹងដែរដើម្បីយើងអាចគិតគូរពិចារណាបាន As far as you mainly consider these four that's good enough to observe the gold price បាទប៉ុន្តែទោះបីយ៉ាងណាអ្នកនរគ្នាមើលត្រឹមតែ3 4ហ្នឹងទៅគឺដើម្បីឲ្យដឹងពីតម្លៃវា The reason why I said sorry to trouble you you have to find out the movement of the Chinese renminbi's has the intervention as well បាទហើយជាហេតុផលដែលគាត់ថាសុំទោសទៅកាន់អ្នកទាំងអស់គ្នាដែលមានចេញមកម្ដងទៀតហ្នឹងគឺមួយទៀតហ្នឹងកត្តាមួយទៀតហ្នឹងគឺកត្តាដែលអ្នកគ្នាមើលទៅលើចេញការចេញអន្តរាគមន៍របស់ធនាគារជាតិរបស់ចិនដើម្បីទិញលុយយន់របស់ពួកគាត់ហ្នឹង Okay so intervention particularly Chinese renminbi's intervention most of the time they do stealth intervention បាទបើនិយាយពីការអន្តរាគមន៍ជាពិសេសហ្នឹងគឺខាងធនាគារជាតិចិនបងភាគច្រើនពេលដែលគាត់ចេញមកអន្តរាគមន៍ទិញលុយយន់របស់គាត់ហ្នឹងភាគច្រើនគឺគាត់តែងតែលួចចេញអន្តរាគមន៍អត់មានព័ត៌មានអីតែម្ដង Stealth do you know the word stealth is the name of the kind of aircraft បាទអញ្ចឹង stealth បាទអ្នកនរគ្នាអាចស្គាល់ពាក្យ stealth ហ្នឹងហើយមានន័យថាជាពាក្យមួយសម្រាប់ប្រើទៅកាន់ដូចជាយន្តហោះអីចឹងទៅដែលថាយន្តហោះបាំងកាយ The stealth jet can go into the enemy's territory without being detected by the radar បាទអញ្ចឹងមានន័យយន្តហោះបាំងកាយហ្នឹងកាលណាគាត់ហោះទៅចូលទៅក្នុងទឹកដីរបស់កាន់សត្រូវហ្នឹងគឺគេអត់អាចមើលឃើញនៅក្នុងរ៉ាដាបានទេ So it's quite difficult when where how much China government did the intervention but it's worthwhile បាទអញ្ចឹងរឿងពិបាកដែរយើងអត់ដឹងថាពេលណានៅណាហើយក៏គាត់ចេញមកចេញអន្តរាគមន៍ហ្នឹងទិញប៉ុន្មានឬក៏លក់ចេញប៉ុន្មានហ្នឹងយើងអត់ដឹងទេប៉ុន្តែអាហ្នឹងគឺយើងអាចវារៀងថាវាឲ្យផលមកយើងដែរ So I give you one hint this is a good indication once you hear some news about the real estate the property sector's news I mean, the bad news, you see, you have to be ready. Maybe Bank of China will do the intervention. បាទអញ្ចឹងគាត់ឲ្យសញ្ញាទៅអ្នកនរគ្នាខ្លះចុះអញ្ចឹងនៅពេលណាតែអ្នកនរគ្នាឃើញដូចជាព័ត៌មានតាក់ទងជាមួយនឹងវិស័យចលនាទ្រព្យផុសចិននឹងវាមានបញ្ហាព័ត៌មានអាក្រក់តាក់ទងវិស័យចលនាទ្រព្យហ្នឹងអញ្ចឹងអ្នកនរគ្នាអាចចាំបានថាពេលហ្នឹងហើយអាចកំឡុងពេលហ្នឹងអាចខាងធនាគារជាតិកណ្ដាលផុសចិនហ្នឹងអាចនឹងចាប់ផ្ដើមចេញមកអន្តរាគមន៍ទិញលុយយន់របស់គាត់ដែរ Okay, so don't just read, watch the only one chart. Okay. បាទអញ្ចឹងគឺយើងកុំមើលតែតារាងតែមួយអី Just reading the chart of the gold against US dollar, it's so easy, right? បាទយើងបើយើងមើលតែតារាងមួយមាសទល់នឹងដុល្លារអាមេរិកហ្នឹងគឺវាស្រួលមែនតើ In order to get the good size of profit, you have to study. You have to pay more attention to the things which are happening in the world. បាទអញ្ចឹងដើម្បីធ្វើម៉េចឲ្យយើងទទួលបានផលចំណេញច្រើនគឺយើងត្រូវមើលច្រើនជាងនឹងទៀតដើម្បីយើងដឹងពីថាស្ថានភាពនៅទូទាំងពិភពលោកមានអីគេខ្លះកើតឡើង So we are very happy to share this kind of information and share this kind of techniques how to read the market time to time. បាទហើយពួកយើងក៏សប្បាយចិត្តដែរក្នុងការចែករំលែកដូចជាព័ត៌មានក៏ដូចជា technique មួយចំនួនដើម្បីទៅអ្នកទាំងអស់គ្នាមើលក្នុងមាសតារាងមាសហ្នឹងពីមួយពេលទៅមួយពេល Okay, so today I hope you get some ideas about word Trilemma in international finance. បាទអញ្ចឹងថ្ងៃហ្នឹងគាត់ក៏សង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានគំនិតខ្លះៗពីពាក្យ Trilemma នៅក្នុងហិរញ្ញវត្ថុអន្តរជាតិហ្នឹងដែរ Thank you very much for watching. អរគុណច្រើន